ខ្ញុំមិននិយាយពីការផិតក្បត់របស់បរទេសមួយចំនួននិងមិនថាជាសាសនាសាសយើងសាសគេគឺដូចតែគ្នាទេតែងតែមានការផិតក្បត់តែហើយវីដេអូនេះគឺចំពោះអ្នកដែលមានអាយុ18ឆ្នាំឡើងលើសូមក្មេងៗអូនអីក៏មើលអឺវាគឺជាមេរៀនមួយដែលឲ្យយើងបានរៀនសូត្រពីវប្បធម៌អឺរ៉ុបដែរចឹងណាវប្បធម៌អឺរ៉ុបវាមិនល្អទាំងអស់ហើយវាក៏មិនអាក្រក់ទាំងអស់ដែរយើងកុំចាច់ប៉ុន្តែយើងអាចធ្វើការរៀនសូត្រពីវាបានមានគេប្រាប់ខ្ញុំថាសេចពេចកុំអាសារាប់អានមនុស្សដែលនៅលាវអីកុំអាសាហៅគេមកញ៉ាំអីនៅផ្ទះយើងអីដោយសារពេលដែលគេឃើញប្តីយើងគេឃើញយើងរៀបការមានសុភមង្គលអីចឹងអាចិត្តរបស់គេនឹងវាចំណែនយើងអីចឹងណាអញ្ចឹងគេចង់បានអ្នកដែលសិទ្ធមានសេរីភាពរៀបការគឺអាពាហ៍ពាហ៍គឺជាផ្លូវមួយដែលពិបាកបំផុតហ្មងយួមជនជាតិបរទេសមិនងាយនឹងរៀបការដោយសារតែវាដូចជាចំណងមួយចឹងណាហើយវាក៏ជាទំនួលទទួលក៏ត្រូវធំមួយដែរអញ្ចឹងអ្នករៀបការគឺមានតិចហើយអ្នកលែងលះក៏មានច្រើនណាអ្នកនរគ្នាតើគេគិតច្បាស់លាស់បានគេសម្រេចចិត្តថារៀបការដោយសារច្បាប់នៅក្នុងសហរដ្ឋអាមេរិកតឹងរឹងដែរបើសិនបើយើងមានកូនជាមួយគ្នាអញ្ចឹងយើងត្រូវផ្ដល់អាហារូបត្ថម្ភទៅឲ្យកូនទៅឲ្យប្រពន្ធទៀតអញ្ចឹងគេសម្រេចចិត្តផ្ដាស់ច្បាស់លាស់ណាមុននឹងគេរៀបការខ្ញុំមិននិយាយសាច់រឿងតទៀតគេប្រាប់ខ្ញុំថាគេជួបផ្ទាល់តែម្ដងលក្ខណៈថាទៅញ៉ាំអីជុំគ្នាមិត្តភ័ក្តិជប់លៀងអីចឹងណាលេងគាត់ត្រឹមតែជាលក្ខណៈថាមិត្តប្រុសអីចឹងហើយមិត្តប្រុសមិត្តស្រីអីចឹងណាបន្ទាប់មកមិត្តភ័ក្តិគាត់មួយទៀតហ្នឹងហៅសង្សារគាត់ជួបស្ងាត់ស្ងាត់អីចឹងណាលក្ខណៈថាប្រាប់ថាមកអត់គាត់ free ឲ្យមួយមកអត់ free ឲ្យមួយអ្នកនរគ្នាគាត់ដាក់សំណើឲ្យអញ្ចឹងទៀតបន្ទាប់មកមិត្តផងគាត់មិត្តប្រុសរបស់គាត់ហ្នឹងបានប្រាប់គាត់ចឹងគាត់មានការភ្ញាក់ផ្អើលមែនតើដោយសារម្នាក់ស្រីហ្នឹងគឺជាមិត្តភ័ក្តិជិតស្និទ្ធរបស់គាត់ណារឿងពិតទៅអ្នកនរគ្នាហួសចិត្តណាចឹងបានគាត់ប្រាប់ខ្ញុំថាចាអីតិចទៅបោះតង់បោះអីហ្នឹងហៅអ្នកនៅលីវទៅជាមួយដែរខ្ញុំពិបាកដើររកគេនិយាយបើកំ pl ែងប៉ុន្តែឲ្យយើងដឹងថាសានភាពនៅនេះខុសពីប្រទេសយើងមិនភាគច្រើនយើងមើលអត់ដឹងទេថាគេក្បត់ផិតមិនក្បត់ផិតទេលក្ខណៈថាតាមប្រព័ន្ធទូរស័ព្ទអីចឹងគេបិទ private ចង់ឲ្យយើងឃើញពេលណាក៏បានដែរអញ្ចឹងប្រយ័ត្នមែនតើប្រយ័ត្នមិត្តភ័ក្តិយើងស៊ីប្តីយើងបាត់ឬក៏ស៊ីសង្សារយើងបាត់តែប្រយ័ត្នមែនតើអ្នកនរគ្នាខ្ញុំ surprise ដែរតែខ្ញុំគិតថាមនុស្សខ្ញុំឆាប់ទុកចិត្តគេខ្ញុំគិតថាចេះអូអត់នឹកស្មានទេវាមិនដែរគេធ្វើអញ្ចឹងគេថាចេះអូនៅនេះសបោច្រើនណាអាហ្នឹងជនជាតិស្បែកខ្មៅប្រាប់ខ្ញុំហ្នឹងអរគ្នាគេថាសិពេកឯងកុំទុកចិត្តគេពេកលក្ខណៈថាគេព្រួយបារម្ភពីយើងអីចឹងណាភាគច្រើនខ្ញុំមានមិត្តភ័ក្តិជនជាតិស្បែកខ្មៅច្រើនជាងជនជាតិស្បែកសអីចឹងណាដោយសារជនជាតិស្បែកសដូចបរិបត្តិគេហើយខ្ញុំដូចវាអត់ស៊ីចូលគ្នាអញ្ចឹងណាអញ្ចឹងអ្នកណារាប់អានបានខ្ញុំរាប់អ្នកណារាប់អានបានខ្ញុំអត់រាប់ទេយើងមិនអត់រាប់ទេយើងនិយាយគ្នាអីធម្មតាប៉ុន្តែដូចជាគេអត់មានសិទ្ធនៅក្នុងបញ្ជីពិសេសរបស់យើងអីចឹងណាចឹងប្រយ័ត្នប្រយែងអ្នកនរគ្នាក្នុងការរាប់អានមនុស្សណាកុំជឿគេពេលផ្ដាស់ណាគេលួចបាត់តែសិទ្ធដាក់សំណើទៀតអើយ